ពាក្យសម្ដីទាំងអស់របស់បងប្អូនស្រីអូនឯងចេញទៅធ្វើការមកទុកម៉ូតូនៅខាងក្រោមបន្ទប់ជួលហ្នឹងដូចសពដងអញ្ចឹងហើយម៉ូតូមានមែនតែម៉ូតូណាទេម៉ូតូគេច្រើនមានម៉ូតូគេច្រើនទៅទៀតតូចទៅគ្នាហ្នឹងបាទបាទអីហើយសម្រាប់ចា៎ហើយរហូតដល់ថ្ងៃបាត់ហ្នឹងខ្ញុំមកក្រុមហ្នឹងថាចេញទៅធ្វើការព្រោះខ្ញុំសុំគេតែកន្លះថ្ងៃឯងអញ្ចឹងកន្លះថ្ងៃទៀតខ្ញុំទៅធ្វើការតែខ្ញុំចង់ណាគឺបាត់ម៉ូតូហ្នឹងឯងអញ្ចឹងក៏ខ្ញុំប្រាប់អ៊ំចាស់គេថាអ៊ំមើលខ្ញុំបាត់ម៉ូតូហើយអ៊ំឯងមានឃើញម៉ូតូខ្ញុំអីអត់អញ្ចឹងណាគាត់ក៏ថាកូនឯងទុកម៉ូតូនៅណាឯងនៅណាអញ្ចឹងក៏ប្រាប់គាត់ថាខ្ញុំទុកឡើងនេះឡើងនួយអញ្ចឹងទៅចាតោះតមកឲ្យសុំគាត់ឆៃកាមេរ៉ាថាអ៊ំខ្ញុំសុំឆៃកាមេរ៉ាគាត់ក៏ថាមុនដំបូងគាត់ថាដាច់ភ្លើងតែថ្ងៃហ្នឹងគឺដាច់ទេថាដាច់ភ្លើងបន្ទាប់មកទៀតក៏ខ្ញុំសុំគាត់ឆៃម្ដងទៀតគាត់ថាអ៊ំមិនចេះឆៃទេអ្នកដែលមុនអីហ្នឹងគាត់ឲ្យព្រលីមកឆៃអញ្ចឹងខ្ញុំសុំកាត់ទៀតប្រឡងមកគ្រាប់បាត់ប្រហែលគ្រឿងហើយទីតាំងបាត់4គ្រឿងខ្ញុំឯងបាត់4បាត់4តែអត់រកឃើញអត់ឃើញទេកាមេរ៉ាក៏អត់ឃើញដែរចាហើយដល់ពេលព្រៀងនេះហ្នឹងបានទៅដាក់វាម្ដងដាក់វាម្ដងហ្មងដាក់វាម្ដងវាម្ដងហើយសមត្ថកិច្ចនាំមុនឯងមកឆៃកាមេរ៉ាអត់ទាន់ទេពួកខ្ញុំមកមុនក៏ថាចាំខាងខ្ញុំចុះទៅអញ្ចឹងណាគាត់ដល់ម៉ោង3ល្ងាចម៉ោង4បានគាត់ចុះមកក៏គាត់អត់បានឆៃដែរកាមេរ៉ាហ្នឹងគាត់បានឆៃទេមូលហេតុអីអូនមូលហេតុអូនម្ចាស់ផ្ទះថាគាត់ដាក់ទៅពេលយប់ពេលថ្ងៃគាត់ដាក់ទេអញ្ចឹងឲ្យគាត់អាងថាម៉ូតូខ្ញុំពេលព្រឹកហ្នឹងនៅហ្នឹងហើយចាគាត់ថាពេលព្រឹកហ្នឹងនៅប៉ុន្តែខ្ញុំអត់អស់ចិត្តខ្ញុំថាអ៊ំម្ចាស់ផ្ទះអ៊ំឃើញប៉ុន្តែខ្ញុំសម័យខ្លួនខ្ញុំម្ចាស់ម៉ូតូខ្ញុំបានឃើញម៉ូតូហ្នឹងទេអញ្ចឹងខ្ញុំសុំឆៃទៅជប់មកអញ្ចឹងគាត់ថាម៉េចគាត់ថាឆៃអីបើម៉ូតូហ្នឹងនៅពេលព្រឹកហ្នឹងថាអញ្ចឹងថាពេលព្រឹកគាត់អត់ឆៃឲ្យខ្ញុំអញ្ចឹងទៅក៏គាត់នាំខ្ញុំហ្នឹងទៅសុំបងអ្នកចិត្តខាងបាទសុំបងអ្នកចិត្តខាងហ្នឹងឆៃឲ្យជួបកាមេរ៉ាដែរចាកាមេរ៉ាហ្នឹងមកដល់កន្លែងហ្នឹងដែរមកដល់ឆៃទៅអត់ឃើញទេរបស់ហ្នឹងចន្លោះម៉ោង8 9 10អត់ឃើញម៉ូតូនឹងចេញទេអត់ឃើញស្កាមវាចោលហ្នឹងយកម៉ូតូនឹងចេញទេអញ្ចឹងហើយផ្ទះគាត់ក៏គាត់ប្រាប់ថាអ៊ំម៉ោង5ល្ងាចអ៊ំដាក់ម៉ោង5ព្រឹកអ៊ំដកអញ្ចឹងណាអញ្ចឹងមូលហេតុមកពីអីមិនគាត់បញ្ជាក់គាត់ប្រាប់ថាតាមធម្មតាម៉ូតូគាត់ដាក់តើម៉ូតូពេលយប់គឺមានច្រើនអញ្ចឹងគាត់ដាក់អញ្ចឹងពេលដែលគេចេញទៅធ្វើការអស់គឺអត់មានម៉ូតូមានអីទេអញ្ចឹងគាត់ដកចេញហើយចាំពេលថ្ងៃដែលបាត់នឹងម៉ូតូណាញនៅនឹងទេម៉ូតូខ្ញុំនៅនឹងនៅទុកក្នុងនឹងមិនហាត់ទៅគាត់ដកអញ្ចឹងមិនថានឹងហីហើយដល់រហូតដល់អញ្ចឹងពេលដែលបាត់មកអត់បានចូលធ្វើការងារអីទេខ្ញុំអត់បានធ្វើការទេរងចាំសមត្ថកិច្ចចុះមកទីតាំងកន្លែងហ្នឹងដើម្បីឆែកកាមេរ៉ាឲ្យបានភិនភាកថាចុះផ្សាយសកម្មភាពលួចនៅម៉ោងណាហើយរហូតដល់ពេលថ្ងៃណាសមត្ថកិច្ចបានមកថ្ងៃទី19ដែលខ្ញុំបាត់ម៉ូតូហ្នឹងគាត់ចុះមកតែចុះមកពេលល្ងាចអត់បានឆែកទេអត់បានឆែកទេហាហើយចឹងគាត់សន្យាថាម៉ោងប៉ុន្មានថ្ងៃណាបានអត់បានចុះមកឆែកទៀតគាត់ថាចាំបានវីដេអូពីផ្ទះអ្នកជិតខាងមកថាអត់ឲ្យមើលទៅពេលម៉ោងប៉ុន្មានឯម៉ោងប៉ុន្មានពេលមានតម្រុយអីចាំផ្ដល់ដំណឹងទៅឲ្យខាងគាត់ចាហើយដល់ពេលខ្ញុំមើលហើយម៉ោង8 9 10ហ្នឹងគឺអត់មានទេអត់មានតាមខ្ញុំដល់អញ្ចឹងក៏ខ្ញុំតាមអ៊ំចាស់ទេថាអ៊ំខ្ញុំអត់អស់ចិត្តទេខ្ញុំសុំមើលពេលយប់ក៏គាត់ថាគាត់អត់មានអ្នកឆៃអីចឹងទៅគាត់ចេះចឹងទៅហើយគាត់ដាក់ទៅពេលយប់ពេលថ្ងៃគាត់ដាក់ទេហើយដល់ពេលរហូតដល់ថ្ងៃទី22ខែថ្ងៃទី22ម៉ោងប្រហែលបានប្រកាសចុះមកឆៃរហូតដល់ថ្ងៃទីនិយាយទៅថ្ងៃទី20ថ្ងៃទី20គាត់ណាចាថ្ងៃបាត់តោះថ្ងៃទី19ថ្ងៃទី20គាត់ចុះមកខាងប៉ុស្តិ៍គាត់ចុះមក2នាក់គាត់ចុះមកដែរ
ចុះមកហ្នឹងសូមឲ្យគាត់ឆែកប៉ុន្តែគាត់អត់បានឆែកទេដោយសារដូចខ្ញុំនិយាយដែរតែផងថាម្ចាស់ផ្ទះគាត់ថាម៉ូតូខ្ញុំនៅនឹងពេលផឹកហ្នឹងម៉ូតូនៅនឹងទេអត់ទៅណាទេតែហ្នឹងអត់អស់ចិត្តខ្ញុំអត់អស់ចិត្តទេខ្ញុំចង់ឲ្យគាត់ឆែកឲ្យឃើញគ្រប់ម៉ោងគ្រប់ពេលវេលាដើម្បីឲ្យឃើញជន់ក្នុងសាយចាចាហើយដល់ពេលឥឡូវរហូតដល់ពេលនេះបានឆែកហើយឥឡូវបានឆែកហើយទុំបានឆែកថ្ងៃទី22ហ្នឹងទេវេលាម៉ោងម៉ានវេលាម៉ោង1ហ្នឹងខាងគាត់ចុះមកខាងសមាជិកចុះឆែកជាមួយនឹងម្ចាស់ផ្ទះចាចាហើយដល់ពេលអញ្ចឹងអាពេលចុះមកហ្នឹងអត់បានប្រាប់បណ្ដាញទេអត់ប្រាប់ខ្ញុំទេព្រោះដោយសារនិយាយមួយគាត់តាមមានសើមហ្នឹងថាម៉ោងម៉ាន10អីគាត់ចុះមកថ្ងៃហ្នឹងចាដល់ពេលម៉ោងម៉ាន10ខ្ញុំតាក់ទៅខាងគាត់ក៏គាត់និយាយថាបងក៏រវល់អីដែរអញ្ចឹងទៅសុំពាពេលដល់ម៉ោង3ម៉ោង4ល្ងាចដល់ពេលអត់ទាន់ដល់ម៉ោង3ម៉ោង4ល្ងាចហោះក៏គាត់ខាងគាត់ចុះមកចុះមកក៏ខ្ញុំមិនដឹងដែរព្រោះគាត់បានតាក់ទៅមកខ្ញុំឯងអត់តាក់ទៅមកខ្ញុំទេអញ្ចឹងគាត់ចុះមកគាត់សហការតែជាមួយម្ចាស់ផ្ទះជួលអញ្ចឹងចាចាហើយយើងចុះមកទាន់ក៏វាក៏អឺទៅចាចុះតែចៃដនមកខ្ញុំអត់បានដឹងអីឯងចុះតែចៃដនមកចុះតែចៃដនថាមករកទិញអីញ៉ាំឯងដល់មកក៏ថាអឺគាត់នៅហ្នឹងគាត់ទៅសួរខ្ញុំថាអូននៅចិត្តហ្នឹងមានអត់អីបានតោមែនខ្ញុំថាចាបងខ្ញុំម្ចាស់ម៉ូតូចាគាត់ទៅសួរណែនាំខ្ញុំអញ្ចឹងទៅក៏ណែនាំខ្ញុំទៅឆែកកាមេរ៉ាហ្នឹងប៉ុន្តែមុនដល់ពេលគាត់មកគឺគាត់អត់បានផ្ដល់ដំណឹងឲ្យខ្ញុំទេគាត់ផ្ដល់ដំណឹងថាឥឡូវបងចុះទៅខ្លួនឯងចាំជួយយកគាត់ចាំជួយផ្ដល់ដំណឹងឲ្យគាត់អីផ្សេងផ្សេងទៀតណាតែគាត់អត់បានប្រាប់ខ្ញុំទេគាត់បានផ្ដល់យើងចុះមកវិញទៅអើហើយបន្ទាប់ទៅចូលចុះមកហ្នឹងគាត់កំពុងតែឆែកពេលតែឆែកទៅអត់មានពេញកម្មភាពអីទេចាបាទប្រិមិត្តគ្រូសនិកជនបាទយើងឃើញហើយនេះជាករណីបងស្រីដែលគាត់កើតទៅមិនសុខចិត្តចំពោះករណីបាត់ម៉ូតូនិចបាទម៉ូតូដែលបងរំលោះទេគេផងបាទប្រិមិត្តម៉ូតូទើបតែបងរំលោះបានតែ2ខែ14ថ្ងៃទេបាទបាទម្ដងគេបាត់នៅថ្ងៃទី18បាទខែមិថុនាឆ្នាំ2024បងស្រីបានបាត់ម៉ូតូដោយជនសង្ស័យធ្វើសកម្មភាពកាច់កោម៉ូតូបងស្រីយកទៅបាត់ស្មាតហ្វូនឈឹងបាទម្ដងគណៈទីនេះបងស្រីក៏បានទៅដាក់ពាក្យបណ្ដឹងបន្ទាប់ពីពេលកាត់ហាត់ជាភ្លាមបងស្រីក៏ត្រាក់ពាក្យបណ្ដឹងជាភ្លាមបាទឲ្យសមាជិកអាជ្ញាធរជួយស្រាវជ្រាវចាប់ជនដៃដល់តាមបីមកដល់ទីពុកតាមផ្លូវច្បាប់បាទប្រិមិត្តបាទឥឡូវយើងឃើញថាបងស្រីនៅមិនទាន់អស់ចិត្តបាទព្រោះតែរឿងកាមេរ៉ាមកចាប់ផ្ទះបាទប្រិមិត្តបាទហើយជីទូទៅបាទទីតាំងខាងលើនេះដែលយើងឃើញថាផ្ទះជួលពណ៌លឿងបាទប្រិមិត្តតែជួលពណ៌លឿងដែលមានអវ័នចាប់ពួយហ្នឹងគឺគាត់ក្នុងករណីអ្នកបាត់ម៉ូតូផ្ទះជួលនឹងគឺ4លើកម្ដងមកហើយបាទប្រិមិត្តគឺសេចក្ដី4លើកមកហើយបាទប្រិមិត្តហើយមានករណីចូលរំលោភផែនទៀតបាទប្រិមិត្តគឺសេចក្ដីបាទនេះជាព័ត៌មានបឋមដែលយើងទទួលបានពីបងស្រីដែលគាត់បានបញ្ជាក់មកអង្គភាពអាសាព័ត៌មានយើងខ្ញុំបាទប្រិមិត្តកុំភ្លេចជួយ share ចែករំលែកបន្តដើម្បីឲ្យមន្ត្រីពាក់ព័ន្ធជួយពង្រឹងក៏ដូចជារឹតបន្តឹងផ្លេចបាប់ឲ្យមឹងម៉ាត់មែនទែនចំពោះករណីចោលលួចចោលឆក់ឆោលប្លន់គ្រប់ទីតាំងមូលដ្ឋានទាំងអស់បាទប្រិមិត្តជួយតាមរងម៉ូតូខ្ញុំតាមរងជួនសង្ស័យដែលគាត់យកម៉ូតូខ្ញុំណាដែលគាត់ឃើញម៉ូតូហ្នឹងទើបតែបងរំលោះទេចាម៉ូតូខ្ញុំទើបបងរំលោះបាន2ខែម៉ូតូហុងដាមីតពណ៌ខៀវគឺស្លាប់នេះ2024សាក់លេខបានអូនសាក់លេខ 1KS4446 1KS4446 ភ្នំពេញហ៎ចាភ្នំពេញហើយម៉ូតូហ្នឹងអូនអាចបងរំលោះតម្លៃបានដែរអូនម៉ូតូហ្នឹងតម្លៃ18,800 ចាហើយតំទំលោះបានតែ2ខែឥឡូវត្រូវបានជន់សង្ស័យកាច់កយកទៅបាត់ចាបងអញ្ចឹងខ្ញុំសូមឲ្យបងៗសមាជិកហ្នឹងជួយតាមរងម៉ូតូខ្ញុំជួយតាមរងឲ្យគាត់នឹងរកឃើញម៉ូតូខ្ញុំផងព្រោះលិសាខ្ញុំបងម៉ូតូទី1ចា
្រាន់ថ្ងៃសៅរ៍ថ្ងៃទឹកទៅលេងកូនទៅលេងម៉ែព្រោះដោយសារខ្ញុំចាំកូនអីពុកម៉ែអញ្ចឹងគាត់ពុកគ្រួសារទាំងគាត់ខ្លួនឯងតែម្នាក់ឯងទេចាមួយគឺជាស្ត្រីមេម៉ាយទៀតអូនមេម៉ាយណាចាមេម៉ាយកូនបានមេកូនមួយបងកូនទំទំបានមកគួរទៅកូនខ្ញុំសប្តាហ៍អូនមកធ្វើការនឹងបានប៉ុន្មានខែអូនខ្ញុំនិយាយទៅខ្ញុំមកនេះជួទាំងនៅនឹងទៅបានមួយខែជាងមួយខែកន្លងអីរាល់ថ្ងៃជីវភាពខ្វះខាតខ្លាំងណាស់ណាជីវភាពខ្ញុំខ្វះខាតហើយណាមួយម្តោបងលួគេទៀតឥឡូវត្រូវចោលកាច់កយកទៅបាត់ទៀតបាទអូនជួយចំនួនពាក់ព័ន្ធមន្ត្រីសមាជិកឲ្យជួយមេតាស្រាវជ្រាវចាប់ជនសង្ស័យឲ្យដោះស្រាយរឿងម្តោបងស្រីផងព្រោះឲ្យម្តោនោះបងលួគេទេម្តោនឹងបងលួគេហីបាទដល់ពេលទៅបាត់ទាំងម្តោបាត់ទាំងអីចឹងទៀតការងារក៏អត់បានទៅធ្វើដោយសារតែរងចាំសមាជិកចុះមកជួយចាត់ការរឿងនឹងជួយដោះស្រាយរឿងនឹងការងារក៏ខ្ញុំអត់បានធ្វើម៉ូតូក៏ខ្ញុំបាត់ហើយជីវភាពគ្រួសារខ្ញុំក៏ខ្វះខាតដែរបាទអញ្ចឹងអូនគ្រួសារពំពឹងដល់អូនហើយចាបាទទាំងកូនទាំងម្ដាយឪពុកចាស់ពលាណាចាទៅគប់គង់ខ្លួនឯងគ្រួសារនៅផ្ទះពុកម៉ែឈឺទាំងកូនទៅដោះគោកូនទាំងអីទៀតអញ្ចឹងខ្ញុំត្រូវដល់គប់គង់ខ្លួនឯងសំនឹងឥឡូវម៉ូតូក៏បាត់ការងារក៏ខ្ញុំអត់បានធ្វើទៀតហើយសុំសួរឈ្មោះអូនតិចអូនឈ្មោះអីអាយុប៉ុន្មានបងតក្រោយតិចណាអូនខ្ញុំឈ្មោះខនគាអាយុ18ស្រុកកំណើតនៅណាស្រុកកំណើតនៅភូមិកសាំងតើងឃុំអង្គររាជស្រុកបេស្ដេចខេត្តព្រៃវែងហ្នឹងហើយសប្ដាហ៍ថ្ងៃមករីករាយភូមិពេញដើម្បីបញ្ចប់បង្កប់អាជីវកម្មរកខវិការដើម្បីជួយក្រុមគ្រួសារណាចាចាបងចាបាទបងយើងទៅខ្ញុំជាក់ថាអីទៅបងទៅមកដល់ខ្ញុំបាទប្រិមិត្តគូសនិកជនដោយប្រិមិត្តបានទស្សនាហើយបាទនេះជាឃ្លីបវីដេអូបងអូនស្រីមួយពិតជាអំណោយផលមែនទែនបាទខ្លួនជាមេម៉ាយកូនទើបតែពួបទេតែលេងលះប្តីអូនបាច់បាក់គ្រូសាបានខែអូនខ្ញុំបាច់បាក់គ្រូសាយូរដែរបងតាំងពីកូនខ្ញុំចិត្តមួយឆ្នាំនៅចាចិត្តមួយឆ្នាំហើយតាំងពីកូនខ្ញុំបាន3ខែឥឡូវកូនខ្ញុំបានមកគួបហីអូអញ្ចឹងវាយូរដែរបងចឹងរាល់ថ្ងៃអូនអត់មានទឹកថាស្ដាយរឿងប្តីរឿងអីណាតាមពិតអត់ដែរនឹកឃើញណាពីមុនមកប្តីធ្វើបាបចិត្តពេកឬយ៉ាងម៉េចអូនពាក់ព័ន្ធមកគ្រួសារតិចរឿងការវាយដំអីគឺគាត់អត់ដែរព្រោះទេតែគាត់ព្រោះសំដីចឹងទៅធ្វើឲ្យយើងបាក់ចិត្តបាក់អីចឹងណាទ្រាំអត់បានណាចាទ្រាំអត់បានសំដីព្រោះការពីសំដីរបស់គាត់ណាចាពីសំដីទង្វើកាយវិការដែលគាត់ធ្វើមកគឺធ្រាំមួយគាត់រហូតដល់2ឆ្នាំហ្នឹងហើយចាប់ដៃគ្នាបានឆ្នាំអូន2ឆ្នាំហើយ2ឆ្នាំពួកខ្ញុំការមកការហ្នឹងឆ្នាំ2021បាទបាទរហូតដល់ឆ្នាំ2023ក៏ខ្ញុំបែកបាក់គ្នាបាទបាទវាចូល2ឆ្នាំ2ឆ្នាំគួតហ្មង2ឆ្នាំគួតខ្ញុំបែកបាក់គ្នាហ្នឹងហើយនិយាយទៅគឺមានទំនាស់ឬមួយក៏អីទេបាទគឺគាត់ចោះចោលខ្ញុំហ្មងចាអូនបងសុំត្រឡប់តិចតាមបងទទួលបានថាមានអ្នកឆាតចង់បោកប្រាស់អូនបន្ថែមទៀតឬមិនអូនចាចាមានអូនជួយរៀបរាប់រឿងហ្នឹងបន្តិចមកហ្នឹងគាត់តាក់តឹងមកខ្ញុំគាត់ពីបាត់ម៉ូតូហើយមែនចាចាគាត់តាក់តឹងមកខ្ញុំថាមានរឿងពីរមួយទៀតចាចាឯងម្ចាស់ម៉ូតូមែនខ្ញុំឃើញចាឯងហោះនៅក្នុងសារព័ត៌មានអញ្ចឹងអូខេឃើញឯងឃើញចាឯងហោះក្នុងសារព័ត៌មានហ្នឹងឥឡូវខ្ញុំឃើញម៉ូតូចាឯងគេបដានៅមុខផ្ទះខ្ញុំអូខេគេបដានៅមុខផ្ទះខ្ញុំម៉ូតូចាឯងហ្នឹងពណ៌ខៀវមែនពីពណ៌ខៀវមែនស្លាកលេខម៉ូតូ 1KE គាត់និយាយទៅប៉ុណ្ណឹងឯងគាត់និយាយថា 1KE គាត់និយាយប៉ុណ្ណឹងចាចាដល់ពេលហើយខ្ញុំក៏សួរថាបងមិនឃើញម៉ូតូខ្ញុំនៅណាឯណាបងឯងជួយថតម៉ូតូហ្នឹងឲ្យខ្ញុំមើលតិចអញ្ចឹងណាគាត់និយាយថាម៉ូតូហ្នឹងគាត់ឃើញបដាមុខផ្ទះឃើញអត់ដឹងថាពីណាទេហ្នឹងហើយដើរមុខផ្ទះដើរមុខផ្ទះខ្ញុំហ្នឹងហើយខ្ញុំក៏អ្នកបាត់ម៉ូតូដែរបាទបាទចាប្រពន្ធខ្ញុំក៏បាត់ម៉ូតូដែរបាត់ម៉ូតូស្កូពីពណ៌សប
ហ្នឹងគាត់និយាយប្រាប់ខ្ញុំហ្នឹងហើយហ្នឹងហើយចាតបឲ្យគាត់គាត់ថាឥឡូវចុះអញឲ្យ Telegram ខ្ញុំមួយមកចាំខ្ញុំបាញ់រូបហ្នឹងទៅឲ្យអូខេអញ្ចឹងណាដល់ពេលខ្ញុំsell Telegram អី add មួយគាត់ហើយក៏គាត់ថាឥឡូវបើចង់ឲ្យឃើញម៉ូតូហ្នឹងឲ្យកូនក្មេងចូលទៅថតប៉ុន្តែត្រូវឲ្យលុយវា 12,000 ចាឲ្យលុយ 12,000 លុយខ្មែរឬមិនអូនលុយខ្មែរលុយខ្មែរចាចាថាឲ្យលុយ 12,000 ទៅឲ្យកូនក្មេងហ្នឹងចូលទៅថតព្រោះអីកូនក្មេងហ្នឹងយកលុយហ្នឹងទៅទិញគ្រឿងនេះហ្នឹងគ្រឿងញៀនហ្នឹងគ្រឿងញៀនចាគ្រឿងញៀនថាឃើញនៅឃើញពួកអ្នកប្រើប្រាស់គ្រឿងញៀនហ្នឹងឃើញម៉ូតូខ្ញុំនៅនឹងដែរអញ្ចឹងបើចង់ឲ្យគេតើចង់ឲ្យកូនក្មេងហ្នឹងថតម៉ូតូហ្នឹងត្រូវឲ្យលុយវា 12,000 វាយកលុយហ្នឹងទៅទិញគ្រឿងញៀនហ្នឹងប្រើប្រាស់នៅកន្លែងហ្នឹងឲ្យលួចថតឲ្យចាកន្លែងហ្នឹងហើយនិយាយទៅតាំងសលេងទាំងអីខ្ញុំមានទាំងអស់ហ្នឹងហើយចាហើយឥឡូវមិនគាត់លុបអនឡាញចោលឬមិនឥឡូវខ្ញុំដេសាថាអនឡាញរិកកອດទុកហើយចារិកកອດទុករិកកອດទុកចាចាហើយអនឡាញមានបានយកសម្លេងចាក់ឲ្យសមាជិកទេពេលឲ្យបងឲ្យឲ្យទេណាសមាជិកគាត់លុបលោកថាមិនដែរគាត់ថាពីមុនមកក៏មានអញ្ចឹងដែរមានអញ្ចឹងដែរចាមិនធំដល់មិនធំដល់12,000ទេដល់40,000 10រៀលអីចឹងទៅអូខេហ្នឹងហើយពេលដែលបាញ់ឲ្យចឹងហើយក៏បាត់ឈឹងទៅហើយហ្នឹងដូចដូចអញ្ចឹងមែនអឺគាត់ហាត់មកខ្ញុំតាក់ទៅមកខ្ញុំហើយក៏គាត់និយាយជាមួយខ្ញុំហើយបានមកសន្ទុះក្រោយក៏គាត់ប្រឡុកខ្ញុំចោលបាត់លេខក៏ពេលលេងចូលអីក៏លេងចូលប៉ុន្តែសលេងហ្នឹងខ្ញុំរិកកອດទុកឲ្យខាងប៉ូលីសអូខេចាខ្ញុំសែនឲ្យទៅខាងប៉ូលីសទុកថាជាផុសតាងថាលេខហ្នឹងបានតាក់ទៅមកខ្ញុំបាទចាបាទជីចុងក្រោយអូនជួយសំណពើបន្តិចពាក់ព័ន្ធនឹងករណីបាត់ម៉ូតូបាទប្រិមិត្តទូសេនជនអូនសំណពើមានសមត្ថកិច្ចមានវិធានការយ៉ាងណាដែរចំពោះករណីបាត់ម៉ូតូនេះអូនជួយសំណពើឲ្យជំរុញលឿនចំពោះករណីនេះអូនជួយសំណពើមកអូនខ្ញុំសូមសំណពើឲ្យបងៗសមត្ថកិច្ចនឹងជួយតាមចាប់ជួយតាមរោសៅជ្រាវរម៉ូតូខ្ញុំព្រោះម៉ូតូខ្ញុំបងមលួសទេទំបងបាន2ខែទេទំបងបាន2ខែហ្នឹងហើយម៉ូតូដាក់ឡើង2ឆ្នាំមកបងចឹងឥឡូវការងារក៏អត់អីក៏អត់ចឹងខ្ញុំត្រូវរប្រាក់ពុកក្នុងគ្រួសារទៀតដោយសារខ្ញុំមានកូនខ្ញុំមានម៉ែពុកឈឺទៅទៀតហើយពុកខ្ញុំក៏ជន់ពិការទៀតបាទអូពុកពិការទៀតណ៎ចាពុកខ្ញុំជន់ពិការអូនថ្ងៃមានបងប្អូនប៉ុន្មានអ្នកអូនបងប្អូនខ្ញុំមាន2នាក់2នាក់អូនកូនទីម៉ានខ្ញុំកូនបើកូនបើកហ៎ចាហើយកូនបងគេមានគ្រួសារណ៎ណ៎កូនបងគេមានគ្រួសារហើយកូនបងខ្ញុំប្រុសបងប្រុសហ៎ចាគាត់មានគ្រួសារហើយបាទហើយមកប្រុសគេមកបាទបាទអរគុណណាអូនហ្នឹងហើយយើងអត់មានអីច្រើនទេយើងជួយផ្សាយប្អូនតែប៉ុណ្ណេះបាទហើយយើងជួយជំរុញទឹកចិត្តប្អូនណាសង្ឃឹមថាអូននឹងបានម៉ូតូអូនត្រឡប់វិញដើម្បីជិះបញ្ចប់បង្កប់ការងារធ្វើការដើម្បីចិញ្ចឹមកូនតូចក៏ដូចជាចិញ្ចឹមខ្លួនឯងដែលជាមេម៉ាយផងដែរបាទប្រិមត្តគួរសនេហជនបាទយើងឃើញហើយនេះជាយើងស្ដាប់មកគាត់ពាក្យអនុធម្មគាត់និយាយតាមពោខ្លាំងមែនទែនបាទពាក់ព័ន្ធនឹងករណីបាត់ម៉ូតូខាងលើនេះបាទហើយគ្នាជាស្ត្រីមេម៉ាយបងប្អូនប្រិមិត្តហើយបាទហើយគ្នាគ្មានអីជារំពឹងទេមានតែរោគយើងជាអ្នកសារព័ត៌មានហើយជួយសបស្ាយក៏ដូចជាឲ្យកម្លាំងសមត្ថកិច្ចលោកជួយមានវិធានការលឿនឲ្យចំពោះករណីខាងលើនេះផងដើម្បីភូមិឃុំសុវត្ថិភាពទាំង7ចំណុចបាទប្រិមិត្តបាទយើងឃើញហើយឥឡូវហ្នឹងគេឆែកហើយហើយប៉ុន្តែឆែកហ្នឹងគឺអាបាត់ហ្នឹងអត់មានដោយសារគេដកបាត់ហើយដោយសារគេឆែកទៅថាអាពេលវេលាបាត់អាពេលវេលាបាត់ហ្នឹងគេដកកាមេរ៉ាដែរតើមានយើងចាំផ្លាយឥឡូវខ្ញុំនេះដាក់សភាមួយទៀតបាទប្រិមិត្តទូរទស្សន៍ជនបាទកំភ្លេចឲ្យជួយចែករំលែកព័ត៌មាននេះម្នាក់មួយបាទគណៈពេលនេះវត្តមានខ្ញុំបាទផាណេតជាអ្នកមានសារព័ត៌មាន SBO News សូមរំអន់កាយគោរពក៏ដូចជាជំរាបលាតែប៉ុណ្ណេះ